ថ្ងៃនេះចង់មកប្រាប់អ្នកនរគ្នាពីរបៀបបិទភ្លើងរបស់ខ្ញុំហ្នឹងណាអញ្ចឹងសម្រាប់ភ្លើងហ្នឹងគឺអ្នកគ្នាយកមកឈុតទៅគឺវាតែងតែមានអាកញ្ចប់នេះមកកញ្ចប់ឲ្យអ្នកគ្នាអញ្ចឹងអ្នកគ្នាទាញអាស្កុតហ្នឹងចេញមកព្រោះស្កុតហ្នឹងរបៀបវាជាស្កុតអឺញីឈ្មោលទេអញ្ចឹងយើងអាចបបិទបានហើយនៅក្នុងហ្នឹងក៏វាមានកស៊ូសម្រាប់ឲ្យអ្នកគ្នាដែរសម្រាប់កស៊ូនេះហ្នឹងគេអាចវ៉ាត់នៅសងខាងក៏បានអានេះព្រោះអានេះវាអាចយើងអាចវ៉ាត់នៅបងអ្នកគ្នាស្អាតចិត្តទេបើសិនអ្នកគ្នាចង់ប្រើកស៊ូក៏បានស្កុតក៏បានប៉ុន្តែខ្ញុំខ្ញុំចង់ព្រៀនអ្នកគ្នាពីស្កុតវិញស្កុតហ្នឹងអ្នកគ្នាយកមកអ្នកគ្នាបកវាជាពីរមកដោយសារវាជាស្កុតញីឈ្មោលអញ្ចឹងខាងណាក៏បានដែរអ្នកគ្នាហើយត្រូវបកស្កុតវាមកតង់ទៀតបកមកតង់ទៀតចឹងមកហើយយើងបិទនៅលើនឹងមួយហើយសម្រាប់ម្ខាងទៀតគឺយើងយកទៅបិទនៅកន្លែងណាដែលយើងចង់បិទឥឡូវថាខ្ញុំបិទនៅលើជាងចាំខ្ញុំទៅប្រាប់ទៀតអ្នកគ្នានៅវីដេអូមួយទៀតអឺអានេះខ្ញុំបិទនៅលើជាងវីដេអូក្រោយចាំខ្ញុំបិទនៅលើម៉ូតូអញ្ចឹងមកចំហៀងទៀតហ្នឹងយើងបកមកដូចគ្នាហើយយើងបិទនៅលើបិទនៅលើកន្លែងណាក៏បានដែរយើងចង់បិទបន្តមកទៀតយើងយកអាភ្លើងមិញហ្នឹងណាយើងយកភ្លើងមិញហ្នឹងមកសកត់លើគ្នាមកព្រោះអាហ្នឹងពេលដែលអ្នកគ្នាសកត់ចូលគ្នាអញ្ចឹងវាជាប់គ្នាវាខាំជាប់គ្នាអញ្ចឹងធ្វើមិនក៏អត់ជ្រុះដែរចាំមើលខ្ញុំហូតនេះមើលឃើញអត់អ្នកគ្នាអត់ជ្រុះទេចង់ធ្វើមិនក៏វាអត់ជ្រុះដែរអត់ជ្រុះហ្មងតែបើថាអ្នកគ្នាជិះអាលាក់ច្រើនអ្នកគ្នាជិះច្រើនសកត់វាតិចទៅគឺវាលែងអីវិញហើយហើយសម្រាប់ការបើកដូចគ្នាការបើកគឺអ្នកគ្នាចុច unlock ចុច unlock ហ្នឹងឲ្យជាប់ឲ្យយូរមកវាបើកឃើញទេសម្រាប់ការជាផ្សេងផ្សេងដូចគ្នាបើសិនអ្នកគ្នាចង់ឲ្យវាលោតជាប់ពណ៌អញ្ចឹងចុចខាងក្រោមមកនេះចុច lock ខាងក្រោមអញ្ចឹងមកគឺវាជាប់ពណ៌ហើយដល់ពេលអ្នកគ្នាចង់ដូរពណ៌ចុច unlock មួយមកចុចដល់ពេលវាដូរពណ៌អស់ទៅគឺវាចូល mode របស់វាហើយចឹងបើសិនមួយទៀតចង់ប្រាប់អ្នកគ្នាពីរបៀបដាក់វាបណ្ដេញចឹងបើសិនអ្នកគ្នាចង់ដាក់វាបណ្ដេញអ្នកគ្នាចុចលើវាមួយអ្នកគ្នាបញ្ជា tele អត់កើតទេនេះចុចលើវាមួយដូចខ្ញុំចឹងមកហើយចាំបញ្ជាលើ tele ដល់ពេលបញ្ជាចឹងឃើញអ្នកគ្នាឃើញវាដេញគ្នាអត់ចឹងអ្នកគ្នាធ្វើតាមហ្នឹងមក។